sung the queen ball, sung the clyde, sung the song of chunks at the plague, mom. ការបង្ហាត់ដល់តន្ត្រីរបស់លោកឌីតេហ៊ុនអំឡុងធ្វើជាគ្រូបង្គោលក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជាធ្វើឲ្យកីឡាករជាច្រើនស្ទើរតែទ្រាំមិនបានហើយអ្នកខ្លះទៀតថែមទាំងវិច្ចបង្វិច្ចចាក់ចេញពីជំរំវឹកហាត់ទៀតនេះជាការរំលឹកពីអតីតកីឡាករជម្រើសជាតិកម្ពុជាឈិនឈឿនខ្សែបំរើសមាគមកីឡាបាល់ទាត់កងយុទ្ធពលខេមរៈភូមិន្ទរំលឹកថាកាលឆ្នាំ2015អំឡុងប្រមូលផ្ដុំជម្រើសជាតិត្រៀមស៊ីហ្គេមនៅសិង្ហបុរីក្រុមកីឡាករបានបុកវឹកហាត់យ៉ាងខ្លាំងនៅជំរំបាទីរយៈពេល3ខែដើម្បីសម្រេចតាមគោលដៅចង់បានដោយថ្ងៃខ្លះហាត់2ទៅ3ពេលអាណោះគេថាហាត់ស្ទើរតែឃើញបាល់ឡើងខ្លាចទៅហើយស្ទើរតែស្រក់ទឹកភ្នែកទៀតផងយ៉ាងណាគេថាការវឹកហាត់ខ្លាំងបែបនេះក៏បានជួយអភិវឌ្ឍសមត្ថភាពខ្លួនឯងដែរបាទសម្រាប់អនុសាវរីយ៍ដែលជួចចត់បំផុតការប្រមូលផ្ដុំមុនទៅស៊ីហ្គេមនៅសិង្ហបុរីឆ្នាំ2000ចុងឆ្នាំ2015ពីនោះ2015ចុងឆ្នាំ2016គឺយើងទៅប្រមូលផ្ដុំនៅទលីបទីរយៈពេល3ខែនៅពេលនោះគឺហាត់សឹងតែឃើញបាល់សឹងតែខ្លាចសឹងតែចង់សក់ទឹកភ្នែកហ្មងដោយសារឲ្យពេលខ្លះគាត់ចង់បានលទ្ធផលពេកដោយសារតែថ្នាក់ទំនាំក៏គេដាក់កំហិតឬគាត់ដែរថាធ្វើម៉េចត្រូវចង់បានលទ្ធផលអញ្ចឹងគឺគាត់ចង់បានលទ្ធផលគឺគាត់ចង់ឲ្យការប្រកួតនោះឲ្យកាន់តែខ្លាំងអញ្ចឹងគឺគាត់ជាយឹមលុតដំកីឡាករនៅក្នុងអំឡុងពេលរយៈពេល3ខែប្រមូលផ្ដុំមុនទៅស៊ីហ្គេមហ្នឹងគឺមិនឃើញហាត់មួយថ្ងៃសឹងតែ3ពេលក៏មាន2ពេលក៏មានតែការបកហាត់របស់គាត់បញ្ចប់នៅពេលដែលចប់ការប្រមូលផ្ដុំជាមួយគាត់កីឡាករម្នាក់ៗមានអារម្មណ៍ថាខ្លួនឯងប្លែកអ្វីដែលខ្លួនឯងមិននឹកស្មានថាខ្លួនឯងធ្វើបានអ្វីដែលមិននឹកថាខ្លួនឯងយើងអត់អាចមើលឃើញតែអ្នកផ្សេងគេឃើញថាប្អូនឥឡូវប្អូនមានការអភិវឌ្ឍច្រើនណាស់តែខ្លួនយើងយកដឹងឯងតែមានគេនិយាយពីខាងក្រៅគេថាប្អូនលើមានការអភិវឌ្ឍច្រើននេះហើយជាភាពវិជ្ជមានដែលយើងវឹកហាត់ជាមួយគាត់ទូគាត់កាយទូគាត់ខ្លាំងមែនតែយើងមានផលវិជ្ជមានច្រើនបាទដោយសារតែការវឹកហាត់លំបាកពេកឈិនឈឿនបង្ហាត់ថាធ្លាប់ចង់បោះបង់ដែរតែបានតាំងចិត្តជំនះឧបសគ្គទាំងនេះអញ្ចឹងពេលខ្លះមានណាមួយឬក៏ឈឿនខ្លួនឯងចង់រើប្រវត្តិមកផ្ទះវិញមានអនុស្សាវរីយ៍ហ្នឹងតាមពិតទៅមានកីឡាករក្នុងក្រុមសមាជិកក្នុងក្រុមមានកីឡាករខ្លះដែលគាត់ចាក់ចេញដែរគាត់បោះបង់ដែរតែសម្រាប់ខ្ញុំក៏មានចិត្តមួយចង់ដែរតែដោយសារតែខ្ញុំគិតថាខ្ញុំត្រូវតែយកឈ្នះឲ្យបានបើមិនខ្ញុំយកឈ្នះបានខ្ញុំមិនអាចមកជោគជ័យដល់ថ្ងៃនេះអញ្ចឹងខ្ញុំត្រូវតែជំនះជាមួយគាត់ឲ្យបានទោះហត់ទោះអីមិនក៏ដោយខ្ញុំព្យាយាមវឹកហាត់ជាមួយគាត់អត់ធ្មត់ដើម្បីខ្លួនឯងអាហ្នឹងព្រោះយើងគិតថាតាមពិតកន្លែងណាក៏គ្រប់ជួបពិបាកវេទនាដែរតែបើមិនយើងអាចឆ្លងកាត់អាការៈពិបាកវេទនានេះបានខ្ញុំជឿជាក់ថាយើងជោគជ័យនៅថ្ងៃណាមួយបាទទោះប្រកាន់ខ្ជាប់នៅភាពតឹងរឹងក្នុងការវឹកហាត់ឈិនឈឿនអះអាងថាដោយសារតែលោកលីតាហ៊ុនចង់ឲ្យកូនក្រុមម្នាក់ៗមានសមត្ថភាពល្អនិងអភិវឌ្ឍខ្លួនទៅមុខគួររំលឹកថាលោកលីតាហ៊ុនធ្លាប់បង្ហាត់ក្រុមអាតតជម្រើសជាតិកម្ពុជាពីលើកពីចន្លោះឆ្នាំ2010ដល់2012និង2013ដល់2017បច្ចុប្បន្នលោកត្រូវបានតែងតាំងជាអ្នកចាត់ការក្រុមសមាគមកីឡាបាល់ទាត់ក្នុងយុវជនកម្ពុជា